សាមាខ្ញុំតាមលោកមួយសាមាចាំពុកសាមាបានណោលោកកែតាលោកកាវីទូអនណោតាមព្រះសាធម្មសាទេសាមាទេវៈនោសាមាគុណធោកែកាវីទេតាំអរហាពីបនផ្កាប្រាក់សក្ការេអំពីពុជាយាមីសុបាទកណោតកវតោសាវកសានគោសុបាទផានណោតកវតោសាវកសានគោញាយបតិផានណោតកវតោសាវកសានគោទិទានចោឆាបាននេះធ្វើបូលបាទធ្វើបូលអេអាផងខ្ញុំនឹងគឺអត់ធ្វើការបាទតែដែរទៀងបាទសិនមកតចាកានគេនឹងដៃមានតែ2ដៃ4ដៃ9Thank you.
អងបាទអបិទបានចប់បាទហើយមតង្សបារមីសំបានណោសោភកវិយតេយញ្ញានតោពុញ្ញាមូលេសក្យានង្នន្តិវតនោអេវង្វាវិជ្ជយោហោហិញ្ញាសិជ្ជយមង្គលេអបរាជិតបាលង្គេសុយសេផត្រិតោខរេអភិសេកេសាមិគោធៀនងអង្កាបានតោបមាកតេសុរៈខាតាំងសំមង្គលាំងសុភភិតាំងសមោហតោចសិបរាជិតបាលង្គេសីសេបតវិបោខរេអភិសេកេអកបតោបមោតតេសុណាខតាំងសុមង្គលាំងសុភភាតាំងសហតិតាំងសវណោសមោហតោចសិយន្តាំងប្រមចារីសមតេកេណបាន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 ប
តែយើងអុយអត់បានស្រួលទេកិច្ចការងារនឹងធ្វើបានស្រួលទេបាទហើយបែរមុខទៅសម្ដាប់ព្រះទាំងអស់គ្នាតាមញោមជាអរិយខ្ញុំពុទ្ធិហាសនិបោតសាភិក្ខវតោអរហតោសម្មាសម្ពុទ្ធិហាសនិបោតសាភិក្ខវតោអរហតោសម្មាសម្ពុទ្ធិសាអ្នកមោតសាភិក្ខវតោអរហតោសម្មាសម្ពុទ្ធិសាអ្នកមោតសាភិក្ខវតោអរហតោសម្មាសម្ពុទ្ធិសាឧទាហង្សរណង្គេជាហមីឧទាហង្សរណង្គេជាមីមង្សរណង្គេជាហមីហមេង្សរណង្គេជាមីគេហង្សរណង្គេជាហមីសង្ឃេង្សរណង្គេជាឧទយំពេពុទ្ធិហង្សរណង្គេជាហមីឧទយំពេពុទ្ធិហង្សរណង្គេជាមីឧទយំពេជាហមង្សរណង្គេជាហមីឧទយំពេជាហមង្សរណង្គេជាមីឧទយំពេសង្គេសារណង្គេជាហមីឧទយំពេសង្ឃេសារណង្គេជាមីឧទយំពេពុទ្ធិហង្សារណង្គេជាហមីឧទយំពេពុទ្ធិហង្សារណង្គេជាមីឧទយំពេទេហមិនសារណង្គេជាហមីអេយំពេធម្មំសារណង្គេជាមីអេយំពេសង្គេហង្សារណង្គេជាហមីអតេយំពេសង្ឃេសារណង្គេជាមីសារណង្គេនិងបរិពន្ធនឹងអមេផន្តិបានាតិបាតាវេរមនិសិកហាបទាំងសមាទិយមិបានាតិបាតាវេរមនិសិកហាបទាំងសមាទិយសន្នាទិនាវេរមនិសិកហាបទាំងសមាទិយមិអតនាទិនាវេរមនិសិកហាបទាំងសមាទិយមិអេសម្មិឆាចារាវេរមនិសិកហាបទាំងសមាទិយមិកាមេសម្មិឆាចារាវេរមនិសិកហាបទាំងសមាទិយមិឧសាវាទិវេរមនិសិកហាបទាំងសមាទិយមិមុសាវាទិវេរមនិសិកហាប
ទាំងសម្មាទិយាមិរៈបេរយៈមិច្ឆាបមាទិទហនាវេរៈមេនីសិកហាបទាំងសម្មាទិយាមិសោរៈបេរយៈមិច្ឆាបមាទិហនាវេរៈមនិសិកាបទាំងសម្មាទិយាមិនិបញ្ចសិកហាបទានិសាធុកង្កត្វាអបមាទេនិច្ចកាលំសម្មារខេតបញ្ញាអរហន្តិសិលេនសុកតំយន្តេសិលេនភោគសម្បទាសិលេននពុតំយន្តេតាស្មាសិលំវិសោធិយេសាធុសាធុសាធុបាសញ្ជាបាក់ឈ្មោះឬក៏បាក់បច្ចាយណាយណាសុខញោមឲ្យដំណឹងយ៉ាងណាញោមឆោមថនតែខ្ញុំស្ងៀមស្ងាត់ដើម្បីស្ដាប់នៅទេយទានរបស់ជាតិយើងដូចតទៅពុទ្ធសករាជ2562គ.សករាជ2018ជាតិយើងបតបរស័ក្តិទាំងអស់ដែលមានលទ្ធិជាខ្លាចូលជាតាមការមានដូចតទៅទី1ញោមលីផេង200ដុល្លារទី2ញោមអាងសារីនិងភរិយាកូនប្រុសស្រីទាំងអស់200ដុល្លារទី3ញោមអោសភីនិងកូនប្រុសស្រី260ដុល្លារទី4ញោមអ៊ំវិសាខានិងបងប្អូនប្រុសស្រី200ដុល្លារទី5ញោមសឿងរុននិងភរិយាកូនស្រីស្រី100ដុល្លារ6ញោមដៅទីផាតកូនទាំងអស់ព្រមទាំងញាតិមិត្ត500ដុល្លារ7ញោមកងសម្បូរនិងភរិយាឯងទូកូនញាតិមិត្តមានតាមការចំនួន260ដុល្លារ8ញោមថាច់កម្លាំងនិងបងប្អូនញាតិមិត្តទាំងអស់400ដុល្លារ9ញោមរស់សរេតនិងភរិយាចាន់ថាច់និងបងប្អូនញាតិមិត្តតាមការចំនួន460ដុល្លារដល់វត្តសាមគ្គីធម្មការាមដែលមានព្រះអង្គចារអធិការតបុនធឿន317ដុល្លារ11ញោមជឿថានីនិងស្វាមីសោថាព្រមទាំងញាតិមិត្តជិតឆ្ងាយកូនប្រុសស្រីទាំងអស់230ដុល្លារ12ញោមអ៊ូឈឿមនិងភរិយាខ្លោសំនិងកូនប្រុសស្រី200ដុល្លារ13ញោមសិនរិទ្ធនិងភរិយារួមជាមួយនឹងញោមសំដំបូកូនប្រុសកូនស្រីទាំងអស់1100ដុល្លារញោមសិនរិទ្ធដាក់ការវែងជាងគេមានភ្លើងទៀតបាទ14ញោមរៀមណារងនិងញោមច័ន្ទសៀងក៏ញោមយល់សពឃើញញោមច័ន្ទសៀងដែរបាទញោមច័ន្ទសៀងធ្វើបុណ្យការជាមួយញោមថ្ងៃនេះ
សូមអរគុណញោមសូមបីតែយ៉ាងលោកនឹងទៅហើយក៏នៅតែនឹកឃើញបុណ្យកសាងវត្តអញ្ចឹងណាបងសូមបានបុណ្យកសលដល់ញោមបានបុណ្យកាន់តែច្រើនទៀតបានសុខហើយសូមកាន់តែសុខទៀតបងពីញោមរៀងអារម្មណ៍ញោមច័ន្ទសៀងរួម $1,000 15ញោមព្រំសភាចំនួន $100 16ញោមប៉ិនសុខទៀងនិងញាតិមិត្តជិតឆ្ងាយញាតិញោមពុទ្ធបរិស័ទទាំងឡាយអ្នកសកម្មវត្តកាន់តាមការមួយឆ្នាំម្នាក់មួយឆ្នាំម្នាក់អញ្ចឹងឆ្នាំនេះញោមប៉ិនសុខទៀងជាអ្នកកាន់តាមការបានចំនួន820 17ញោមព្រាបអាឡ័យនិងញោមកៅព្រីតាបងប្រុសស្រីតាមការចំនួន260$18ញោមសាវុនឈូក50$19ញោមយិនសុតទីវីនិងបងអូនប្រុសស្រីទាំងអស់រួមគ្នាបានតាមការមួយដើមចំនួន400$20ញោមចៅប៉ែតនិងភរិយាតាមការមួយដើមដែរ100$21ញោមថៃហុងនិងភរិយាអ៊ីជៀនញោមស្រីជឿផងយើងសូមបានបងកសោជូនដល់ញោមស្រីឲ្យបានជាឆាប់ឆាប់បានសុខបានសុបាយបានយូរវែងគឺតាមការមួយដើមចំនួន200$22ញោមសាទផឹងរួមជាមួយនឹងសូនចៅប្រុសស្រីទាំងអស់បានតាមការចំនួន255$23ញោមប៉សំផុនញោមប៉សវៀងនិងញាតិមិត្តជិតឆ្ងាយទាំងអស់បានតាមការចំនួន545$24ញោមយុស្រីវុឌ្ឍនិងភរិយាបងប្អូនកូនចៅទាំងអស់តាមការចំនួន240$25ញោមតាសុវណ្ណីនិងញោមកុកខានអតីតលេខាធិការវត្តរបស់យើងតាមការចំនួន100$26ញោមបុតឆេននិងភរិយាតាមការចំនួន50$27ញោមចំធឿនញោមចំប្រុសបងប្អូនទាំងអស់បានដល់ការចំនួន450$28ញោមសុភមឧសរាញោមព្រះឆោនិងបងប្អូនកូនចៅទាំងអស់ដល់ការចំនួន350$29ញោមចាប់ចន្ទ្រានិងស្វាមីលោកយេនដល់បងអូនញាតិបាត់ទាំងអស់តាមការចំនួន350$បងសំកាប់ញោមសួនម៉ៅវិញញោមព្រំឋាននិងកូនចៅបងអូនញាតិបាត់ទាំងអស់តាមការចំនួន400$31ញោមប្រញ្ញានិងបងអូនញាតិបាត់កូនចៅទាំងអស់បានតាមការចំនួន170$32ញោមមើលពីរុននិងភរិយាបងអូនញាតិមិត្តជិតឆ្ងាយបានបច្ច័យតាមការចំនួន100$33ញោមវ៉ាន់ជីនិងភរិយាអណានិងបងអូនមកទាំងអស់រួមចូលតាមការបានចំនួន310$34ញោមលឹមសិខេងនិងកូនប្រុសស្រីទាំងអស់បានតាមការចំនួន550$35ញោមព្រំយើងជាមួយនឹងប្រធានវត្តញោមព្រំចម្រើននិងញោមស្រីបានបច្ច័យទាំងអស់534$36ញោមហុនស៊ីតារា
ភរិយារបស់គាត់ញោមហ៊ុនតាវិនគឺដើមការមួយដើម100ដុល្លារបងបាទនេះគឺជាដើមការដែលញោមបានចងនៅការឬក៏ញោមបានដាក់នៅក្នុងស្រង់សម្បត្តិហើយអាត្មាបានទទួលនៅចំពោះមកអាត្មាហើយចំពោះញាតិញោមដែលបានចូលបន់នៅតុហើយញោមបូនោះបងប្អូនមានញាតិញោមចូលបន់ប្រមាណបងបច្ច័យដែលញាតិញោមបានចងជាការបានដាក់នៅក្នុងស្រង់សម្បត្តិហើយអាត្មាបានហៅវាយមិននេះបានបូកសរុបទាំងអស់ទៅបានចំនួន12,031 ដុល្លារញោមបាទតាមខ្ញុំណាស់បានច្រើន12,031ដុល្លារបើសិនជាខុសត្រូវយ៉ាងណាយ៉ាងណាញោមត្រៃផ្កាឲ្យរួមបងប្អូនគ្នាយល់ទេបងប្អូនទាំងអស់គ្នាសូមអរគុណមោទនីឯកោប្រយាណាយាណាញោមដោះផ្កាមករាប់ទាំងអស់គ្នាញោមណា3,451ដុល្លារយើងតុកនេះ307តុកទៀតខាងនេះ307បច្ច័យដែលញោមញោមបានចូលបន់នៅតុកនៅតាលញោមតាលគឺបានចំនួន370ដុល្លារអញ្ចឹងបូក370ដុល្លារទៀតបានចំនួន13,416ដុល្លារញោមណាបាទ13,416ដុល្លារសូមអរគុណតានីបាទបាទសូមយកចាងដល់ខាងនេះយកមកបាញ់វាផ្កាពីបាត់ប្រសំដើម្បីកសាងវត្តរបស់យើងបងជិះបាទ